ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមើលហើយរំភើបជំនួចោះដល់ខែថ្មីភ្លាមម៉ាក់លាក់បានយកក្រុមយន្តទំនើបដែលទិញថ្ងៃមុនមកឲ្យលោកស្រីត្រីដាណាប្រុសប្រំបានចុងក្រោយចាដាណាពលពាកមួយឃ្លាយ៉ាងខ្លីថា ក្របការតស៊ូទាំងអស់តែងទទួលបាននៅចាស់แฟนๆមិនតិចអ្នកទេដែលប្រើប្រាស់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកក៏ដូចជាTikTokពិតជាស្គាល់ច្បាស់ជាជាមិនខានតារាTikTok ដល់ល្បីនិងស្រស់ស្អាតម្នាក់គឺម៉ាក់លាក់នោះដោយទទួលបានការគ្រប់គ្រងពីមហាជនទូទៅមកដល់ពេលនេះស្ទើរមិនគួរឲ្យជឿនិងនឹកស្មានដល់ រដ្ឋតែភ្ញាក់ផ្អើលថែមទៀតនោះកាលពីថ្ងៃទី 17 ខែសីហាឆ្នាំ 2021 ម៉ាក់លាក់បានចុះកងត្រាការងារថ្មីជាមួយលោកស្រីត្រីដាណាពិសេសទទួលបានថវិកាមុន $100,000 ឡើង 1 ដុំធំបើតាមរាប់ឃើញគឺដល់ទៅ $100,000 ឯណោះក្រោយមកបន្តិចនាថ្ងៃទី 18 ខែសីហាឆ្នាំ 2021 ម៉ាក់លាក់ ធ្វើឲ្យគេភ្ញាក់ផ្អើលសារជាថ្មីក្រោយកាន់លុយទាំងដុំទាំងដុំទិញរថយន្តទំនើបមួយគ្រឿងលុយសេះអិនអេច300ដុល្លាររហូតដល់ទៅ75,500ដុល្លារឯណោះចំណែកនៅមុននេះបន្តិចនាថ្ងៃទី1ខែកញ្ញាឆ្នាំ2021ចូលដល់ខែថ្មីភ្លាមគេឃើញម៉ាក់លាក់បានយក រថយន្តទំនើបរបស់ខ្លួនមួយគ្រឿងនេះមកឲ្យលោកស្រីត្រីដាណាប្រោះព្រំហើយក្នុងនោះគេឃើញចាដាណាបានពលពាកប៉ុន្មានម៉ាត់ថាគ្រប់ការតស៊ូទាំងអស់តែងតែទទួលបាននៅផលតបស្នងមកវិញសូមជូនពរប្អូនស្រីឲ្យជោគជ័យកាន់តែខ្លាំងចំពោះការងារជាមួយបងជំហានទី 1 ໃນການຈັບດາມຈັບໃດຄູສັງຄົມທາບ້ອນໆໄສນັງຄັດຄໍາປັງປ້າງບັນຈັຍສະມັດທະພິບໃນក្នុងການງານຫນ່ວຍນີ້ໃຫ້ກໍສັງຄົມທາອະນາຄົດຫຼໍຄັ້ງຄັ້ງບ້ອນມັນແມ່ນຊີດາລາກໍປັດແມ່ນແຕ່ບ້ອນອາດຈະຕຽນຈັດບ້ອງບ້ານໂດຍຊ្នេះການງານນັງຕຶກປະດາຍບ້ອນຕຕួលບ້ານປີບ້ອງສັກສົມບໍາພັດ ពេលព្រោះសំខាន់បងបញ្ចិតចាស់ហើយអត្តបទព័រមៀនដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័រមៀនថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា